ចាប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីរាប់អាននៅក្នុងកម្មវិធីផ្សាយថ្ងៃនេះនាងខ្ញុំសូមគោរពអញ្ជើញលោកអ្នកនាងតាមដានស្ដាប់នៅកម្មវិធីកិច្ចពិភាក្សាទុកមូលស្ដីពីដែនអធិបតេយ្យភាពនៃកោះត្រល់ចាស់និយាយអំពីបញ្ហាកោះត្រល់មហាជនខ្មែរយើងទាំងអស់ពិតជាបានដឹងហើយថាកោះត្រល់គឺជាកោះរបស់ប្រទេសកម្ពុជាក៏ប៉ុន្តែបច្ចុប្បន្នត្រូវបានអាជ្ញាធរយួនឬក៏ប្រទេសយួនកាន់កាប់ហើយដាក់បើយោងតាមអ្នកនយោបាយនៃគណៈបកជំទាស់បានចាត់ទុកថាការបាត់បង់កោះត្រល់នេះគឺដោយសារសិទ្ធិសញ្ញាបំពេញបន្ថែមឆ្នាំ1982 83និង85និងផ្ដល់សច្ចាប័នស្របច្បាប់នៅឆ្នាំ2005នៅក្នុងពេលនោះគឺមានតែសមាជិកសភានៃគណៈបកប្រជាជនកម្ពុជានិងគណៈបកហ៊ុនស៊ិនប៉ិចតែប៉ុណ្ណោះជាអ្នកលើកដៃអនុម័តនៅក្នុងរដ្ឋសភាប៉ុន្តែទោះជាយ៉ាងណាក៏ដោយអ្នកនយោបាយរូបនោះក៏បានបញ្ជាក់ដែរថាវានៅតែជាសិទ្ធិសញ្ញាខុសច្បាប់ដដែលចាដូច្នេះថាតើប្រទេសកម្ពុជាយើងអាចទាមទារកោះត្រល់ពីប្រទេសយួនមកវិញបានដែរឬទេហើយបើបានតើកម្ពុជាយើងត្រូវមានអ្វីនិងធ្វើទៅតាមផ្លូវច្បាប់បែបណាតទៅនេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ការពិភាក្សាទុកមូលជុំវិញបញ្ហាកោះត្រល់នេះដោយមានលោកអ៊ិតសុខាជាអ្នករៀបចំសម្របសម្រួលរួមជាមួយនឹងលោកវាគ្មិនគឺឯកឧត្តមម៉ោងសាផានជាអតីតអ្នកតំណាងរាស្ត្រ3អាណត្តិហើយលោកក៏ធ្លាប់ធ្វើជាប្រធានគណៈកម្មាធិការនីតិកម្មនៃរដ្ឋសភារបស់គណៈបកហ៊ុនស៊ិនប៉ិចផងដែរចាស់ហើយមួយរូបទៀតគឺលោកស៊ិនតិនដែលលោកអ្នកនាងបានស្គាល់ហើយលោកគឺជាអ្នកវិភាគឲ្យវិទ្យុខ្មែរប៉ុស្តិ៍តាក់ទងទៅនឹងបញ្ហាសង្គមក៏ដូចជាបញ្ហានយោបាយនិងប្រវត្តិសាស្ត្រជាដើមដូច្នេះដើម្បីកុំឲ្យខាតពេលសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ដូចតទៅខ្ញុំប្រកាសណាខ្ញុំសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងសូមជម្រាបសួរអស់លោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងអស់ជាទីមេត្រីដូច្នេះលោកទាំងពីរកំពុងនៅក្នុងទូរទស្សន៍ខ្ញុំបាទសូមជម្រាបសួរអាដាមម៉ងសផាននិងជម្រាបសួរបាទជម្រាបសួរលោកសិនចិនបាទសូមជម្រាបសួរអរគុណណាស់ជាកិច្ចចាប់ផ្ដើមសូមផ្ដល់ឱកាសទៅអាដាមម៉ងសផានតាក់ទងនឹងរឿងកោះត្រល់នេះថាធ្វើយ៉ាងដូចម្តេចដើម្បីធ្វើការតវ៉ាមកវិញតែមុននឹងចូលសំណួរនេះសូមសួរប្រវត្តិនេះអំពីកោះត្រល់ថាតើកោះត្រល់ធ្លាក់ទៅលើអាជ្ញាធរយួនកាន់កាប់នឹងនៅឆ្នាំណាហើយពីឆ្នាំណាដែលយើងចាត់ទុកថាជារបស់ខ្មែរនោះបាទអរគុណខ្ញុំសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់អង្គសូមគោរពបងប្អូនប្រជាពលរដ្ឋទូទាំងប្រជាណាចក្រកម្ពុជាខ្ញុំសូមលើកនៅឯកសារខ្លះដើម្បីយើងប្រជាពលរដ្ឋខ្មែរទាំងអស់ទាំងរស់នៅក្នុងប្រទេសនិងក្រៅប្រទេសស្រាវជ្រាវទាំងអស់គ្នាសម្រាប់យើងធ្វើការតវ៉ាតាមផ្លូវច្បាប់ក្នុងក្របខ័ណ្ឌអន្តរជាតិក្នុងក្របខ័ណ្ឌចំនួនអន្តរជាតិដើម្បីទាមទារកោះត្រល់នេះដូច្នេះខ្ញុំដឹងនៅឯកសារមួយចំនួនហើយបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់ដែលជាអ្នកស្រាវជ្រាវហើយដែលដឹងនៅឯកសារមួយចំនួនក៏សូមជួយស្រាវជ្រាវគ្នាសម្រាប់ធ្វើជាទុននៅក្នុងពេលអនាគតដែលរដ្ឋាភិបាលយើងមានសុឆន្ទៈក្នុងការលើកបញ្ហានេះឡើងដាក់ទៅក្នុងក្របខ័ណ្ឌតុលាការយុត្តិធម៌អន្តរជាតិដែលភាសាអក្សរកាត់គេថា ICJ នោះជាបឋមខ្ញុំសូមជម្រាបជូនពីប្រវត្តិដើមនៃកោះត្រល់បន្តិចកោះត្រល់គឺជាកោះរបស់ខ្មែរព្រោះយើងតាំងពីកម្ពុជាក្រោមទាំងអស់ហ្នឹងដីកូសាំងស៊ីនដែលបារាំងគ្រប់គ្រងជាពិសេសដីកម្ពុជាក្រោមជាដីរបស់ខ្មែរយើងបារាំងគ្រប់គ្រងតាំងពីឆ្នាំ1863ហើយបារាំងគ្រប់គ្រងយកកម្ពុជាក្រោមទាំងមូលនៅឆ្នាំ1867អញ្ចឹងនៅពេលនោះពួកជនជាតិយួននឹងចេះតែជ្រៀតចូលបដាមកនៅពេលដែលបារាំងគ្រប់គ្រងឌូចិនហ្នឹងកម្ពុជាក្រោមទាំងមូលនឹងចេះតែជ្រៀតចូលមកនៅបដាមករហូតមកអញ្ចឹងបានន័យថាប្រជាពលរដ្ឋខ្មែរជាប្រជាពលរដ្ឋដើមរស់នៅតំបន់នោះជាពិសេសខ្ញុំមិនលើកនៅពីកម្ពុជាក្រោមទាំងមូលខ្ញុំលើកតែរឿងកោះត្រល់ជនជាតិយួនទឹមតែបានមកនៅក្រោយជនជាតិខ្មែរយើងទេជនជាតិខ្មែរយើងនៅលើកោះនោះយូរយារណាស់មកហើយជនជាតិយួនរស់នៅក្រោយឆ្នាំ1863ពេលដែលបារាំងគ្រប់គ្រងហើយកោះហ្នឹងមានទំហំ540គីឡូម៉ែត្រកាឡាចឹងស្មើនឹងប្រទេសសិង្ហបុរីសប្តាហ៍ថ្ងៃនេះហើយមានចម្ងាយតែ15គីឡូទេពីខេត្តកពតយើងនេះហើយនឹង45គីឡូម៉ែត្រពីតំបន់ហាទៀង
តែដីវៀតណាមអញ្ចឹងឆ្ងាយពីវៀតណាមមក45គីឡូណាពីដែនដីយើងតែ15គីឡូទេហើយសប្តាហ៍នេះមានវាលយន្តហោះមួយមានផ្ទះមានផ្លូវខ្វាត់ខ្វាយមានកំពង់ផែ2នៅទីនោះដែលវៀតណាមកំពុងតែការកាប់សម័យនេះបើយោងតាមច្បាប់សមុទ្រហើយច្បាប់អន្តរជាតិដែលគេកំណត់មកគឺថានៅពេលថ្ងៃក្រោយកោះនឹងវាអាចដុះដីមកជាប់ជាមួយនឹងដីរបស់ខ្មែរព្រោះវានៅជិតខេត្តកពត15គីឡូអញ្ចឹងបាតុភូតធម្មជាតិថ្ងៃក្រោយកោះនឹងវាដុះមកជាប់ដីខ្មែរអញ្ចឹងវាត្រូវតែជាទឹកដីរបស់ខ្មែរនឹងតាមលក្ខណៈភូមិសាស្ត្របើតាមលក្ខណៈច្បាប់អន្តរជាតិស្ដីពីសមុទ្រឆ្នាំ1982ហ្នឹងគឺគេបានបញ្ជាក់ឲ្យថាកោះណាដែលនៅជិតដែនគោកនៃប្រទេសណាមួយអានឹងជាសម្បត្តិធម្មជាតិរបស់ប្រទេសនោះអញ្ចឹងបើយោងតាមច្បាប់ធម្មជាតិជារបស់ខ្មែរព្រោះវានៅជិតទឹកដីខ្មែរយោងតាមច្បាប់អន្តរជាតិស្ដីពីសមុទ្រក៏គេបញ្ជាក់ថាកោះណាដែលនៅជិតដីគោកនៃប្រទេសណាជាសម្បត្តិរបស់ប្រទេសនោះអានឹងតាមលក្ខណៈច្បាប់បើតាមលក្ខណៈមួយទៀតលក្ខណៈនៃការគ្រប់គ្រងលីងប្រេវយេឆ្នាំ31មករា1939ប្រេវយេក៏បានគូសព្រោះនៅពេលនោះក៏បានគូសចេញពីទល់ដែនរួមខ្មែរយួនហ្នឹងព្រោះបារាំងគ្រប់គ្រងគេបញ្ជាក់ទល់ដែនច្បាស់ហើយទល់ដែនគូខ្មែរយួនហ្នឹងបានគូសចេញពីតំបន់រួមទល់ដែនខ្មែរយួនហ្នឹង140អង្សាហ្នឹងឆ្ពោះទៅកោះត្រល់ហើយវងកោះត្រល់3គីឡូទៀតមិនមែនគូសទៅត្រង់វងអាកោះត្រល់3គីឡូហើយបានទៅលំហសមុទ្រនោះហើយប្រេវយេក៏បានបញ្ជាក់ថាកោះដែលនៅខាងជើងបានន័យថាទៅខាងមុខលំហសមុទ្រហ្នឹងគេហៅកោះខាងជើងកោះខាងជើងនៃកោះត្រល់ត្រួតត្រាដោយកម្ពុជាចំណែកឯកោះខាងត្បូងបានន័យថាកោះមកខាងដីគោកណារួមទាំងកោះត្រល់ផងត្រួតត្រាដោយកូសាំងស៊ីនដោយអាណានិគមបារាំងអញ្ចឹងនៅក្នុងហ្នឹងវាមានទាំងកោះត្រល់និងកោះកញ្ចក់សេះនៅខាងត្បូងហ្នឹងកោះកញ្ចក់សេះហើយប្រេវយេក៏បានបញ្ជាក់ទៀតដែលសូមមើលច្បាស់អញ្ចឹងសូមបងប្អូនយើងដែលយកចិត្តទុកដាក់ពីបញ្ហាកោះត្រល់នេះប្រេវយេក៏បានបញ្ជាក់ថានេះជាការត្រួតត្រាផ្នែករដ្ឋបាលនិងប៉ូលីសតែប៉ុណ្ណោះហ្នឹងគេបានបញ្ជាក់អញ្ចឹងវាមិនមែនទល់ដែនទឹកទេណាសូមកុំច្រឡំហើយនៅបន្ទាត់ចុងក្រោយប្រេវយេបានបញ្ជាក់ទៀតថាដើម្បីកុំឲ្យមានទំនាស់ទៅអនាគតខ្ញុំសូមបញ្ជាក់ថាការត្រួតត្រាផ្នែកប៉ូលីសនិងរដ្ឋបាលនេះគឺនៅជារៀងរហូតហើយក៏ដែលថាកោះនោះជាកោះរបស់ប្រទេសណាមួយនោះគឺទុកនៅដដែលបានន័យថាកោះនឹងជាកោះខ្មែរតាំងពីដើមមកអញ្ចឹងវានៅដដែលតែឥឡូវពេលបារាំងវាគ្រប់គ្រងប្រេវយេគាត់ថាត្រួតត្រាផ្នែករដ្ឋបាលនិងប៉ូលីសមិនមែនជាដែនទឹករបស់ខ្មែរហើយនឹងយួនទេអញ្ចឹងវាខុសគ្នាអញ្ចឹងខ្ញុំដែលគាត់ចង់បញ្ជាក់អញ្ចឹងចង់បញ្ជាក់ថាប្រេវយេក៏បានបញ្ជាក់ថាគាត់ត្រួតត្រាផ្នែករដ្ឋបាលនិងប៉ូលីសតាចាំមិនបានយកកោះនោះទៅជាទល់ដែនទឹកអានោះវាខុសមួយអញ្ចឹងអានោះយើងមានជាផុសតាមមួយសម្រាប់ធ្វើការផ្ដำផ្ដល់ទៅតុលាការអន្តរជាតិបើឥឡូវខ្ញុំចង់លើកថាតើយើងបាននៅពេលណាកាលពីឆ្នាំ1979នៅពេលដែលសាធារណរដ្ឋជាមនិតកម្ពុជាដឹកនាំគេបានធ្វើសន្ធិសញ្ញាមួយចុះហត្ថលេខានៅខែកុម្ភៈថ្ងៃ8ខែកុម្ភៈឆ្នាំ79ហ្នឹងសន្ធិសញ្ញាស្ដីពីមិត្តភាពសន្តិភាពនិងសហប្រតិបត្តិការកម្ពុជាវៀតណាមអញ្ចឹងសន្ធិសញ្ញាហ្នឹងមានរយៈពេល25ឆ្នាំហើយត្រូវបន្ត10ឆ្នាំម្ដងអញ្ចឹងនៅឆ្នាំ2014ខែកុម្ភៈ2014នេះអញ្ចឹងវាទៅចប់10ឆ្នាំទី1ហើយអញ្ចឹងបើគណៈបព្វជិជននៅដឹកនាំដដែលទៀតគេនឹងបន្តទៅដល់10ឆ្នាំទៀតដល់ឆ្នាំ2024នោះសន្ធិសញ្ញាហ្នឹងហើយសន្ធិសញ្ញាដែលសន្តិភាពមិត្តភាពសហប្រតិបត្តិការចុះហត្ថលេខានៅថ្ងៃទី8ខែកុម្ភៈឆ្នាំ79ហ្នឹងបានបើកច្រកឲ្យមានកិច្ចព្រមព្រៀងផ្សេងទៀតនៅខាងក្រោយនេះអញ្ចឹងហើយបានជានៅឆ្នាំ1982ហ្នឹងមានកិច្ចព្រមព្រៀងស្ដីពីតំបន់ទឹកប្រវត្តិសាស្ត្រដែលចុះហត្ថលេខាជាមួយយួនហ្នឹងតំបន់ទឹកប្រវត្តិសាស្ត្រហ្នឹងនៅក្នុងកិច្ចព្រមព្រៀងឆ្នាំ1982ហ្នឹង
បានប្រគល់កោះត្រល់និងកោះកញ្ចក់សេះទៅឲ្យយួនទាំងស្រុងអាហ្នឹងកិច្ចព្រមព្រៀងហ្នឹងអញ្ចឹងនៅក្នុងកិច្ចព្រមព្រៀងតាមច្បាប់អន្តរជាតិកិច្ចព្រមព្រៀងទាំងឡាយណាដែលចុះហត្ថលេខាក្រោមការគ្រប់គ្រងរបស់បរទេសអានោះក្រោមការគៀបសង្កត់ដោយកងកម្លាំងប្រដាប់អាវុធព្រោះពេលនោះយួនស្ថិតនៅគ្រប់គ្រងកម្ពុជាទាំងមូលយ៉ាងហើយគឺជាកិច្ចព្រមព្រៀងខុសច្បាប់វាខុសនឹងឆន្ទៈរបស់ប្រជាពលរដ្ឋនៃប្រទេសនោះចា៎នេះជាតលហេកមួយទៀតដែលយើងនឹងរៀបចំឯកសារដាក់ទៅតុលាការអន្តរជាតិព្រោះកិច្ចព្រមព្រៀងហ្នឹងវាមិនអាចយកជាការបានទេព្រោះនៅក្រោមការគ្រប់គ្រងរបស់កងទ័ពវៀតណាមទី2យោងតាមខ្លឹមសារនៃកិច្ចព្រមព្រៀងក្រុងប៉ារីថ្ងៃ23តុលា91មាត្រា1ចំណុចខចែងថាលុបចោលនៅសន្ធិសញ្ញានិងកិច្ចព្រមព្រៀងទាំងឡាយណាដែលមិនស្របនឹងអធិបតេយ្យឯករាជ្យបូរណភាពនិងភាពមិនអាចរំលោភបាននៃដែនដីអញ្ចឹងគេលុបចោលហើយលុបចោលប៉ុន្តែមិនបានគេនៅតែយកមកអនុវត្តព្រោះរដ្ឋាភិបាលដែលការអំណាចហ្នឹងគឺមិនបានលុបចោលនៅកិច្ចព្រមព្រៀងនោះទេអញ្ចឹងនៅតែជាធរមានអញ្ចឹងយោងតាមច្បាប់អន្តរជាតិយើងបានបញ្ជាក់ឲ្យគឺកិច្ចព្រមព្រៀងដែលនៅក្រោមការគៀបសង្កត់របស់បរទេសគឺត្រូវទុកជាមុខៈហើយយោងតាមខ្លឹមសាររដ្ឋធម្មនុញ្ញមាត្រា90ថ្មីក៏បានបញ្ជាក់ទៀតថាសភាមានសិទ្ធិលុបចោលសន្ធិសញ្ញានិងកិច្ចព្រមព្រៀងអន្តរជាតិអញ្ចឹងកន្លងមកនៅតែអត់បានលុបទៀតនៅតែប្រើទៀតហើយដែលឡែកនៅឆ្នាំ2000ខែកក្កដាឆ្នាំ2000ប្រការណាបានធ្វើលិខិតមួយទៅឲ្យនៅថ្នាក់ដឹកនាំទាំង3ទៅក្នុងនោះមានសម្ដេចជាស៊ីមសម្ដេចក្រមព្រះនិងសម្ដេចហ៊ុនសែនព្រះអង្គលោកបានចារលើលិខិតមួយថាសូមឲ្យមេត្តាពិចារណាខ្លឹមសារនៃអ្នកស្នេហាជាតិដែលបានលើកឡើងថាសន្ធិសញ្ញានិងកិច្ចព្រមព្រៀងកម្ពុជាវៀតណាមដែលមានកន្លងមកត្រូវទុកជាមុខៈហើយបើរដ្ឋាភិបាលសពថ្ងៃនៅតែគោរពកិច្ចព្រមព្រៀងនោះទៅអនាគតយើងនឹងមានការលំបាកអញ្ចឹងរដ្ឋាភិបាលនៅតែគោរពដដែលហើយដឹងសម្ដេចហ៊ុនសែនឆ្លើយទៅមហាក្សត្រវិញថាម៉េចទេលោកលើកឡើងថាចំណុចទី1កិច្ចព្រមព្រៀងស្ដីពីតំបន់ទឹកប្រវត្តិសាស្ត្រដែលប្រគល់កោះត្រល់កោះកញ្ចក់សេះទៅឲ្យយួនហ្នឹងគឺយោងតាមខ្លឹមសារនៃកិច្ចព្រមព្រៀងក្រុងប៉ារីគឺត្រូវទុកជាមុខៈតាមច្បាប់អន្តរជាតិហើយចំណុចទី2បានន័យថាមានខ្លឹមសារគ្រប់គ្រាន់សម្រាប់លុបចោលនៅសន្ធិសញ្ញាណាដែលមិនស្របនឹងអធិបតេយ្យបូរណភាពឯករាជ្យភាពទឹកដីហើយចំណុចទី2លោកលើកឡើងមួយទៀតថានៅពេលដែលបង្កើតរដ្ឋាភិបាលចម្រុះឆ្នាំ98នេះគឺមានការប្រែប្រួលទំនាក់ទំនងអន្តរជាតិជាពិសេសទំនាក់ទំនងជាមួយនឹងប្រទេសជិតខាងជាពិសេសជាមួយនឹងប្រទេសវៀតណាមសហប្រតិបត្តិការកម្ពុជាវៀតណាមមានការផ្លាស់ប្ដូរគណៈប្រតិភូជាន់ខ្ពស់ទាំងរដ្ឋាភិបាលទាំងបញ្ញត្តិទាំងប្រតិបត្តិហើយយោងតាមសភាពការបច្ចុប្បន្នសម្ដេចហ៊ុនសែនលោកស្នើទៅលោកផ្ដល់យោបល់ថ្វាយព្រះមហាក្សត្រថារដ្ឋាភិបាលបច្ចុប្បន្នមិនគប្បីចេញសេចក្តីថ្លែងការណ៍ដាក់មុខភាពនៃសន្ធិសញ្ញានិងកិច្ចព្រមព្រៀងកម្ពុជាវៀតណាមនៅពេលបច្ចុប្បន្ននេះទេទុកឲ្យគណៈកម្មការចម្រុះនៃរដ្ឋាភិបាលទាំងពីរបន្តការចរចាដ៏ស្វិតស្វាញឈានទៅរកជ័យជំនះនាពេលអនាគតអញ្ចឹងបានន័យថាកិច្ចព្រមព្រៀងគេនៅតែគោរពដដែលអញ្ចឹងហើយបានជាយើងឃើញថាការបោះគោលព្រំដែនគោកនៅតែធ្វើរហូតដល់បច្ចុប្បន្ននេះគឺយោងតាមកិច្ចព្រមព្រៀងទាំងអស់នឹងហើយប៉ុន្តែកិច្ចព្រមព្រៀងហ្នឹងចូលជាផ្លូវច្បាប់ដល់សច្ចាប័ននៅឆ្នាំ2005នៅក្នុងនោះមានអាយដាមជាតំណាងរាស្ត្របានលើកដៃអនុម័តផ្ដល់សច្ចាប័នទៅឲ្យបំពេញបន្ថែមនៅកិច្ចព្រមព្រៀងនោះដែរក្នុងនោះក៏មានកោះត្រល់ហ្នឹងលោកខ្ញុំចាំមិនភ្លេចទេគឺលោកយឹមសវណ្ណជាអ្នកតំណាងរាស្ត្រគណៈបក្សសមស៊ីបានឡើងថ្លែងនៅក្នុងអង្គសភាធ្វើបទអន្តរាគមន៍ថានៅសល់តែប្រមាណនាទីទៀតទេកោះត្រល់នឹងធ្លាក់ទៅយួនហើយអញ្ចឹងកោះត្រល់ហ្នឹងនៅបានទៅយួនគ្រប់គ្រងជាផ្លូវការនៅឆ្នាំ2005តាមសិទ្ធិសញ្ញាបំពេញបន្ថែមឆ្នាំ82 83នឹងតែម្ដងឬមួយយ៉ាងម៉េចហ្នឹងអរគុណនៅពេលដែលសន្ធិសញ្ញាបំពេញបន្ថែមស្ដីពីបញ្ហាព្រំដែនហ្នឹងគឺ2005នៅក្នុងពេលនោះខ្ញុំបានលើកឡើងយ៉ាងច្បាស់ព្រោះខ្ញុំបានលើកឡើងព្រោះខ្ញុំនៅក្នុងក្របខ័ណ្ឌគណៈបកហ៊ុនស៊ិនប៉ិចខ្ញុំបានលើកឡើងថាខ្ញុំ
ប្រគល់ភារកិច្ចការបោះព្រំប្រទល់ព្រំដែនទាំងទឹកទាំងគោកជូនរដ្ឋាភិបាលក្នុងក្របខ័ណ្ឌដែលរក្សានៅអធិបតេយ្យភាពដោយដើមដែលមានចែងនៅក្នុងច្បាប់និងផែនទីដែលបានកំណត់នៅក្នុងឆ្នាំ1964ដែលបកាលណាបានយកផែនទីទាំងអស់ហ្នឹងទៅតម្កល់នៅអង្គការសហប្រជាជាតិអញ្ចឹងបើយោងតាមកិច្ចព្រមព្រៀងទីក្រុងប៉ារីហើយយោងតាមសន្ធិសញ្ញាដែលចុះហត្ថលេខាក្រោមការគ្រប់គ្រងរបស់បរទេសគឺសន្ធិសញ្ញាទាំងអស់ហ្នឹងគឺมันអាចយកជាការបានទេអញ្ចឹងมันអាចយកជាការបានទេប៉ុន្តែបាននៅតែនៅ2005យើងយកមកឲ្យសភាអនុម័តព្រោះរដ្ឋាភិបាលនៅពេលនោះដឹកនាំដោយគណៈបកប្រជាជននៅតែបន្តការគោរពកិច្ចព្រមព្រៀងក្រុងប៉ារីនោះបានមុខភាពជាស្វ័យប្រវត្តិទៅហើយនោះគេនៅតែគោរពអញ្ចឹងហើយបានយកមកដាក់ឲ្យសភាអនុម័តនៅឆ្នាំ2005នេះបំពេញបន្ថែមចឹងបងប្អូនគួរឆ្ងល់ថាម៉េចបានគេមិននិយាយរឿងកម្ពុជាក្រោមផងព្រោះកម្ពុជាក្រោមបារាំងបានប្រគល់ឲ្យឆ្នាំ1949អញ្ចឹងទៅ65ឆ្នាំទេយើងចង់ភ្លេចហើយតម្រាំតែមិនបានយកតែកោះត្រល់មកនិយាយបានយួនធ្វើកិច្ចព្រមព្រៀងស្ដីពីតំបន់ទឹកប្រវត្តិសាស្ត្រយកកោះត្រល់មកនិយាយគឺកោះត្រល់វាអត់ទាន់ច្បាស់បានជាយួនឲ្យរដ្ឋាភិបាលសាធារណរដ្ឋជានិតកម្ពុជានឹងមកធ្វើកិច្ចព្រមព្រៀងឆ្នាំ82នេះព្រោះវាអត់ច្បាស់ហើយលីងប្រេវយាយគេបានបញ្ជាក់ថាមិនមែនការជាព្រំដែនទឹកទេជាការត្រួតត្រាផ្នែករដ្ឋបាលនិងប៉ូលីសអញ្ចឹងអានោះគេបញ្ជាក់ច្បាស់អញ្ចឹងហើយអញ្ចឹងហើយបានយួនវាឲ្យគណៈប្រតិភូកម្ពុជាសញ្ញេកិច្ចព្រមព្រៀងឆ្នាំ82បកគលស្ដីពីតំបន់ទឹកប្រវត្តិសាស្ត្រហ្នឹងបកគលឲ្យយួនហើយរហូតដល់ឆ្នាំ2005ធ្វើសន្ធិសញ្ញាពេញបន្ថែមស្ដីពីបញ្ហាកំណត់ព្រំដែនហ្នឹងប៉ុន្តែតាមពិតវានារីកតាំងពីកិច្ចព្រមព្រៀងក្រុងប៉ារីគេធ្វើនោះវាត្រូវមុខភាពកិច្ចព្រមព្រៀងទាំងឡាយណាដែលមានពីមុនជាមួយនឹងកម្ពុជាវៀតណាមប៉ុន្តែរដ្ឋាភិបាលនៅតែគោរពប្រកាសណាលោកបានបញ្ជាក់ថាបើនៅគោរពថ្ងៃក្រោយយើងមានការលំបាកប៉ុន្តែរហូតដល់បច្ចុប្បន្ននៅតែគោរពហើយឥឡូវហ្នឹង2014ខែកុម្ភៈហ្នឹងត្រូវអស់សុពលភាពអីកិច្ចព្រមព្រៀងហ្នឹងអញ្ចឹងបើរដ្ឋាភិបាលនៅតែគោរពទៀត10ឆ្នាំទៀតត្រូវ2024ណាអាហ្នឹងបានអស់សុពលភាពហើយមិនបានខ្ញុំលើកពីបញ្ហានេះឡើងព្រោះលើកបញ្ហានេះចង់បញ្ជាក់ថាកាលពីសម័យបកូណាឆ្នាំសម័យនេះព្រះអង្គសម្ដេចព្រះនរោត្តមសរាមរិទ្ធកាលលោកនៅក្រុងរាជឆ្នាំ1957ព្រះអង្គបានចេញព្រះរាជក្រឹត្យមួយថារក្សាការពារកោះត្រល់នេះជាដែនប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជាហើយនៅឆ្នាំ57ដដែលនឹងព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុជានាយករដ្ឋមន្ត្រីក៏បានបញ្ជាទៅឲ្យកងទ័ពទៅការពារតំបន់កោះត្រល់និងកោះកញ្ចក់សេះហ្នឹងដែរហើយនៅឆ្នាំ69នៅពេលនោះដែលយើងយកខ្ពង់រាបបាតសមុទ្រហ្នឹងព្រះជាណាចក្រកម្ពុជាសម័យបកូណាហ្នឹងបានឲ្យកប៉ាល់បារាំងមួយរុករកប្រេងនៅតំបន់ខ្ពង់រាបបាតសមុទ្រយើងដែលមាន 95,000 គីឡូម៉ែត្រកាឡាហ្នឹងនៅពេលហ្នឹងគឺយើងយកកោះត្រល់ជាកោះជាបន្ទាត់មូលដ្ឋានអញ្ចឹងហើយដែលខ្ញុំចង់បញ្ជាក់ថាដើម្បីរុករកប្រេងតែយើងត្រូវធ្វើអីត្រូវរកតំបន់ខ្ពង់រាបបាតសមុទ្រហើយមិនទៅហៅថាខ្ពង់រាបបាតសមុទ្រខ្ពង់រាបបាតសមុទ្រហ្នឹងជាតំបន់ដែលដុះជាប់ពីដីគោកឆ្ពោះទៅបាតសមុទ្រព្រោះបាតសមុទ្រហ្នឹងវាមានរ៉ែប្រេងហើយគេរកយ៉ាងម៉េចគេរកដើម្បីរកខ្ពង់រាបបាតសមុទ្រហ្នឹងគឺគេត្រូវយករកបន្ទាត់មូលដ្ឋានមួយហើយបន្ទាត់មូលដ្ឋានហ្នឹងបើនៅពីមុខឆ្នេរសមុទ្រហ្នឹងអត់មានកោះគេត្រូវយកស្នាមដែលទឹកនាចគេហៅបន្ទាត់មូលដ្ឋានស្នាមទឹកនាចហ្នឹងប៉ុន្តែបើមានកោះគេយកកោះជាបន្ទាត់មូលដ្ឋានគូសបន្ទាត់ពីកោះមួយទៅកោះមួយគេហៅថាបន្ទាត់មូលដ្ឋានតែចម្ងាយពីកោះមួយទៅកោះមួយហ្នឹងអត់ឲ្យលើសពី60ម៉ៃទេ60ម៉ៃហ្នឹងវាចង់70គីឡូហ៎អត់ឲ្យហួសពី60ម៉ៃអាហ្នឹងគេហៅបន្ទាត់មូលដ្ឋានចាអាក្រោយបន្ទាត់មូលដ្ឋានបានន័យថាពីបន្ទាត់មូលដ្ឋានមកដីគោកហ្នឹងគេហៅថាសមុទ្រផ្ទៃក្នុងហើយអាបន្ទាត់ពីបន្ទាត់មូលដ្ឋានទៅមុខបានន័យថាទៅលំហសមុទ្រគេហៅបន្ទាត់តំបន់ដែនដីតំបន់ដែនដីហ្នឹងគេយកពី10ម៉ៃអាហ្នឹងសិស្សរបស់យើងពី10ម៉ៃបន្ទាប់មកទៀតគេយកពីបន្ទាត់មូលដ្ឋានទៅមុខបន្តទៀតគេហៅថាតំបន់សេដ្ឋកិច្ចផ្ដាច់មុខអាហ្នឹងគឺគេយក24ម៉ៃពីបន្ទាត់មូលដ្ឋាន
ពីបន្ទាត់មូលដ្ឋានទៅមុខទៀតគេហៅថាតំបន់សេដ្ឋកិច្ចផ្នែកមុខគេយក250ម៉ៃឃើញហើយចឹងតំបន់សេដ្ឋកិច្ចផ្នែកមុខតំបន់ខ្ពង់រាបពីបន្ទាត់មូលដ្ឋានទៅ350ម៉ៃចឹងផ្ទៃខ្ពង់រាបយើងនៅ350ម៉ៃពីបន្ទាត់មូលដ្ឋានដែលយកកោះត្រល់ជាតំបន់ជាបន្ទាត់មូលដ្ឋានដល់ឥឡូវយើងបកគោលកោះត្រល់ឲ្យទៅវៀតណាមគេយកកោះត្រល់នឹងជាបន្ទាត់មូលដ្ឋានគេចឹងវៀតណាមគឺយកដែនទឹកយើងអស់មួយចំនួនអាហ្នឹងខាតអាហ្នឹងដែលខ្ញុំចង់បញ្ជាក់ពីផលលំបាកវាពិបាកចឹងមិនមែនសម្ដេចនាយកក៏បាននិយាយនៅរដ្ឋសភាគាត់ថាទឹកតែមួយតំណក់ក៏អត់បាត់ដែរវាមិនមែនទេច្បាប់នៅអន្តរជាតិស្តីពីសមុទ្រឆ្នាំ1982ហ្នឹងគេឲ្យគិតចឹងគេឲ្យគិតរនៅខ្ពង់រាបបាតសមុទ្រនៃប្រទេសនីមួយៗដែលមានឆ្នេរសមុទ្រហ្នឹងសម្រាប់រុករកប្រេងជាភោគផលធម្មជាតិមិនមែនជាថាយើងថាអត់មានបាតទឹកអត់មាននិយាយអត់បាតមិនកាលណាយើងបកគោលកោះត្រល់និងកោះកញ្ចក់សេះឲ្យគេហើយខ្ពង់រាបបាតសមុទ្រគឺគេត្រូវយកអានឹងជាមូលដ្ឋានគេយកខ្ពង់រាបបាតសមុទ្រយើងអស់មួយចំនួនហើយនៅក្រោយកោះត្រល់ហ្នឹងគេយកនៅតំបន់ទឹកយើងមួយចំនួនទៀតធ្វើជាតំបន់ទឹកប្រវត្តិសាស្ត្រដែលត្រួតត្រារួមឃើញវាខាតអញ្ចឹងហើយគេបញ្ជាក់ទៀតនៅក្នុងច្បាប់អន្តរជាតិស្តីពីសមុទ្រឆ្នាំ82គេបញ្ជាក់ថាខ្ពង់រាបបាតសមុទ្រមិនឲ្យហួសពីជម្រៅទឹក2500ម៉ែត្រទេ2គីឡូកន្លះចឹងពីដែនគោកដល់ពីជម្រៅទឹកហ្នឹងគឺដែលហៅថាខ្ពង់រាបបាតសមុទ្រអត់ឲ្យហួសពី2គីឡូកន្លះហើយប៉ុន្តែឈូងសមុទ្រថៃយើងដែលមានសប្តាហ៍នេះជម្រៅតែ100ម៉ែត្រទេចឹងហើយយើងខ្ពង់រាបបាតសមុទ្រយើងអាចចូលទៅជ្រៅរហូតដល់350ម៉ៃព្រោះទឹកវារាក់មានតែ100ម៉ែត្រទេឈូងសមុទ្រយើងសប្តាហ៍នេះវារាក់ទេហើយដល់ពេលយើងបកគលអាហ្នឹងទៅវាបាត់ដែនទឹកយើងនេះដែលយើងធ្លាប់95000គីឡូម៉ែត្រកន្លះហ្នឹងឥឡូវគេយកយើងបាត់កោះត្រល់ទៅវាត្រូវបាត់ខ្ពង់រាបបាតសមុទ្រយើងអាហ្នឹងមួយទៀតថៃគឺយ៉ាងដែរថៃគេយល់ថាយោងតាមកិច្ចព្រមព្រៀងយើងកម្ពុជាវៀតណាមឆ្នាំ82បកគោលកោះត្រល់ថៃក៏ធ្វើកិច្ចព្រមព្រៀងមួយជាមួយនៅវៀតណាមដែរយកដែនទឹកយើងអស់មួយចំនួនទៀតដែលគេលើកឡើងថាជាតំបន់ត្រួតស៊ីគ្នារុករកប្រេងស្អីបច្ចុប្បន្ននេះឃើញអានោះវាផលបាក់អញ្ចឹងបានហើយកោះយើងទាំងអស់មាន64តែឥឡូវមិនដឹងនៅប្រមាណហើយការដែលបញ្ជាក់ថាកោះត្រល់ជាកោះខ្មែរពីអង្កាលខ្ញុំថាធ្លាប់ឮវិទ្យុព័ត៌មានបានសម្ភាសឲ្យមានខ្មែរក្រហមធានអីបានទៅធ្លាប់ឈរជើងនៅទីនោះក៏បានបញ្ជាក់ដែរថាពីឆ្នាំ78គេបានទៅឈរជើងនៅទីនោះអាហ្នឹងគួរតែបងប្អូនជាពលរដ្ឋខ្មែរទាំងអស់ដែលដឹងជាពិសេសអតីតខ្មែរក្រហមគួរតែជួយបំភ្លឺដើម្បីជាឯកសារសម្រាប់យើងដាក់ពាក្យបណ្ដឹងទៅតុលាការទាមទារយកកោះត្រល់មកវិញហើយទី2សាកសីមួយទៀតមានឈុករិនដែលបច្ចុប្បន្នជាតន្តិតជាប់គុកនៅតុលាការយោធានេះដែលកាលពីមុនគាត់កាន់ជាមេនៅតំបន់ភ្នំវរហ្នឹងខេត្តកពតហ្នឹងអញ្ចឹងជាតំបន់កោះត្រល់ហ្នឹងអញ្ចឹងគាត់ដឹងសាច់រឿងច្បាស់គួរតែអាចស្រាវជ្រាវឯកសារដើម្បីសូមឲ្យគាត់បំភ្លឺបាននេះសូមជម្រាបប៉ុណ្ណឹងសិនបាទសូមអរគុណអាណាមញ្ញសភាដែលបានរៀបរាប់នៅប្រវត្តិកោះត្រល់ដែលជាកោះរបស់ប្រទេសកម្ពុជាដូច្នេះតើលោកស៊ុនតិនមានចំណាប់អារម្មណ៍មិនដែរចំពោះកោះត្រល់នេះបាទសូមអញ្ជើញបាទជាបឋមខ្ញុំសូមថ្លែងអំណរគុណលោកអិតសុខាសូមគោរពបងប្អូនជនរួមជាតិទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់មិញបងប្អូនបានស្ដាប់ឯកឧត្តមមញ្ញសភាលោកបានបញ្យល់លម្អិតទៅលើបច្ចេកទេសហើយនឹងពាក់ព័ន្ធទៅនឹងច្បាប់ជាតិនិងអន្តរជាតិថាតើក្រោយពេលលោកហ៊ុនសែនបានប្រជុំនៅក្នុងរដ្ឋសភា5ម៉ោង20នាទីកន្លងទៅនេះវាបានធ្វើឲ្យកោះត្រល់คล้ายទៅជារបស់យួនតើវាស្របច្បាប់ឬវាមិនស្របច្បាប់បងប្អូនយើងបានពិចារណាហើយបានស្ដាប់ព្រួយទៅហើយជាទស្សនៈរបស់ខ្ញុំសូមនិយាយពាក់ព័ន្ធដល់ព្រឹត្តិការណ៍នយោបាយដែលចាក់ទងទៅនឹងកោះនិងអធិបតេយ្យភាពរបស់កម្ពុជាខ្ញុំសូមរំលឹកថានៅឆ្នាំ1976យួនបានបង្ខំឲ្យប៉ុលពតកំណត់ខ្សែបន្ទាត់ព្រំដែនទឹកហើយនឹងព្រំដែនកោះឲ្យដាច់ដោយឡែកពីគ្នានៅពេលនោះហើយគេដឹងបានថាយួនចេតនានឹងទន្ទ្រានកាន់កាប់ដែនទឹកនិងដែនកោះប៉ុន្តែប៉ុលពតមិនព្រមហើយដោយឯកឧត្តមមញ្ញសភាបានបញ្ជាក់ហើយថាសូម្បីតែអតីតទាហានខ្មែរក្រហមដែលនៅទីនោះ
លោកបានបញ្ជាក់ហើយថាលោកបានឈរជើងនៅលើកោះនោះក្នុងសម័យ77ហ្នឹងហើយមានទាហានម្នាក់ទៀតគាត់ក៏បានបញ្ជាក់ថានៅគាត់ជាទាហានជើងទឹករបស់របបប៉ុលពតកោះនោះគឺនៅតែជាកម្មសិទ្ធិរបស់ខ្មែរដដែលប៉ុន្តែក្រោយមកគឺឆ្នាំកន្លងទៅនេះលោកហ៊ុនសែនបាននិយាយនៅក្នុងរដ្ឋសភាហាក់ដូចជាចាប់សភានឹងដើម្បីឲ្យបង្ក្រប់កិច្ចសម្រាប់គាត់លើកកោះនេះដាក់ជើងពៀនមាសទៅឲ្យប្រទេសយួនយ៉ាងដូចនេះដែរនៅពេលនោះខ្ញុំសង្កេតឃើញថាការពន្យល់ការបកស្រាយរបស់លោករហូតដល់គ្មានអនុញ្ញាតឲ្យសមាជិករដ្ឋសភាណាម្នាក់ដើម្បីដេញដោលសាកសួរអំពីបញ្ហានេះទេឥឡូវយើងងាកត្រឡប់មកប្រទេសកម្ពុជាច្បាប់របស់ស្រុកយើងវិញទោះបីជារដ្ឋសភាអនុម័តក៏ដោយប៉ុន្តែបើព្រះមហាក្សត្ររបស់ប្រជាជាតិណាចក្រកម្ពុជាមិនមានការយល់ព្រមព្រះអង្គជំទាស់នៅពេលនេះទេកោះត្រល់មិនអាចคล้ายទៅជាកម្មសិទ្ធិរបស់យួនបានទេយើងពិនិត្យមើលរដ្ឋធម្មនុញ្ញត្រង់ជំពូកទី2មាត្រាទី8ចែងច្បាស់ណាស់ព្រះមហាក្សត្រទ្រង់ជាអ្នកធានាឯករាជ្យភាពអធិបតេយ្យភាពនិងបូរណភាពទឹកដីនៃប្រជាជាតិណាចក្រកម្ពុជាទ្រង់ជាអ្នកធានានឹងគោរពសិទ្ធិមនុស្សសេរីភាពរបស់ប្រជាពលរដ្ឋនិងធានាការគោរពសន្ធិសញ្ញាអន្តរជាតិទាំងអស់ដូច្នេះបើយើងនិយាយអំពីមុខភាពនៃសន្ធិសញ្ញាឆ្នាំ1982ដែលសញ្ញាដោយលោកហ៊ុនសែនជាមួយនឹងមេដឹកនាំរបស់ប្រទេសយួនយើងឃើញថាវាត្រូវលុបចូលដោយសន្ធិសញ្ញាអន្តរជាតិឆ្នាំ1991រួចទៅហើយនៅពេលនោះហើយយួនដឹងច្បាស់ដោយឯកឧត្តមបានបញ្ជាក់ថាយួនដឹងច្បាស់ថាគេមិនទាន់មានសិទ្ធិគ្រប់គ្រាន់ក្នុងការគ្រប់គ្រងលើកោះត្រល់របស់យើងទេដូច្នេះគេជំរុញឲ្យលោកហ៊ុនសែនធ្វើយ៉ាងណាដើម្បីឲ្យមានសន្ធិសញ្ញាបំពេញបន្ថែមមួយដែលធ្វើឡើងនៅចំពោះមុខរដ្ឋសភាប៉ុន្តែនៅពេលនោះតែរដ្ឋសភាយ៉ាងម៉េចទស្សនវិជ្ជាកន្លែងនោះគឺលោកហ៊ុនសែនលោកប៉ោដាច់5ម៉ោង20នាទីនេះមិនអោយសមាជិករដ្ឋសភាណាម្នាក់ដើម្បីមានសិទ្ធិជជែកក្នុងឋានៈជាអ្នកតំណាងរបស់រាស្ត្រតំណាងអធិបតេយ្យភាពរបស់ជាតិនោះទេដូច្នេះខ្ញុំបាទឆ្លៀតឱកាសនេះសូមបញ្ជាក់ទៅដល់ប្រទេសយួនដែរក្នុងនាមខ្ញុំជាខ្មែរម្នាក់ថាអ្នកត្រូវទទួលខុសត្រូវទាំងអស់ចំពោះជនជាតិយួនដែលអ្នកបញ្ជូនមកពីប្រទេសវៀតណាមរបស់អ្នកឲ្យនៅលើកោះត្រល់នោះគឺជាការរស់នៅខុសច្បាប់នៅពេលអនាគតទៅប្រសិនបើមានការទាមទារតាមផ្លូវច្បាប់ហើយរកឃើញថាកោះនោះជាកោះរបស់ខ្មែរតម្រូវច្បាប់ជាតិនិងអន្តរជាតិឲ្យយួនបកលឲ្យខ្មែរវិញនោះជោគវាសនានៃប្រជាជាតិរបស់យួនដែលយួនបានបញ្ជូនទៅនោះនឹងត្រូវទទួលខុសត្រូវដោយប្រទេសវៀតណាមខ្លួនឯងមិនត្រូវយល់លេសអំពីបញ្ហាសិទ្ធិមនុស្សថាគេបានកើតនៅទីនេះគេមានសញ្ជាតិនៅទីនេះមិនគួរដេញគេទេព្រោះនេះជាចេតនាឈ្លានពានពិតប្រាកដតាមរយៈការបញ្ជូនជនជាតិរបស់គេមកធ្វើជារនាំងឬក៏ធ្វើជារបងព្រំដែនដើម្បីយកកោះរបស់ខ្មែរនេះក្នុងនាមខ្ញុំបាទជាខ្មែរខ្ញុំសូមប្រកាសជូនដល់ប្រទេសយួនឲ្យត្រូវទទួលខុសត្រូវចំពោះជោគវាសនារបស់ជនជាតិយួនដែលតាមខ្ញុំដឹងគឺជាង 5000 គ្រួសារដែលគេបញ្ជូនមកនៅលើកោះនេះឯងចំណុចមួយទៀតខ្ញុំបាទសូមបញ្ជាក់ថាជាទស្សនៈរបស់ខ្ញុំនៅចាមក្នុងទសវត្សរ៍ទី50សម្ដេចព្រះនរោត្តមសីហនុបាននិយាយជាមួយងូដិនយីមប្រធានាធិបតីយួនខាងត្បូងងូដិនយីមបានបញ្ជាក់ថាកោះត្រល់នឹងគឺជាកម្មសិទ្ធិរបស់យួនប៉ុន្តែសម្ដេចព្រះនរោត្តមសីហនុបានបញ្ជាក់ទៅងូដិនយីមថាកោះត្រល់គឺជារបស់ខ្មែរបើសិនជាលោកគិតថាកោះត្រល់នោះជារបស់យួនមិនដេចក៏មិនយកដល់ខេត្តកពតហ្មងទៅនៅពេលនោះឯងគឺងូដិនយីមមិនបានឆ្លើយតបអ្វីទៀតចំពោះសម្ដេចព្រះនរោត្តមសីហនុនោះទេដូច្នេះយើងបញ្ជាក់ថាការទាមទាររបស់មហាក្សត្រខ្មែរការទាមទាររបស់មេដឹកនាំខ្មែរតាំងពីសម័យលន់នល់តាំងពីសម័យប៉ុលពតរហូតដល់សម័យចុងក្រោយនេះយើងឃើញថាមានការការពារកោះត្រល់យ៉ាងស្វិតស្វាញណាស់ប៉ុន្តែក្រោយមកមិនគួរបាត់ដោយស្រួលគឺថាលើកជើងពៀនជូនឲ្យយួនដោយស្រួលបើសិនយើងមានបេះដូងជាតិខ្មែរមែនយើងត្រូវទទួលយកនៅសន្ធិសញ្ញាអន្តរជាតិពីក្រុងប៉ារី$23ឆ្នាំ1991ជាមូលដ្ឋានច្បាប់ជាតិនិងអន្តរជាតិហើយការពារអធិបតេយ្យភាពនិងបូរណភាពទឹកដីយើងដោយច្បាប់អន្តរជាតិគេទទួលស្គាល់ព្រោះសន្ធិសញ្ញានេះបានធ្វើនៅចំពោះមុខក្រុមប្រឹក្សាសន្តិសុខនៃអង្គការសហប្រជាជាតិដែលមានប្រទេសមហាអំណាចទាំង5ក្នុងនោះមានយួនចុះហត្ថលេខាទទួលស្គាល់នៅសន្ធិសញ្ញានេះថាត្រឹមត្រូវដែរប៉ុន្តែយើងមិនគួរណាប្រើប្រាស់រដ្ឋសភាហើយលើកកោះត្រល់ទៅឲ្យយួនបែបនេះហើយបាត់មាត់មិនឲ្យខ្មែរទាំងអស់គ្នាលើកឡើងអំពីបញ្ហាកោះនេះធ្វើឲ្យយើងស្ទើរតែស្ទះដង្ហើមតែហ្មងដូច្នេះខ្ញុំបាទសូមបញ្ជាក់ចំណុចមួយទៀតខ្ញុំបាទមិនចាំឆ្នាំទេប៉ុន្តែខ្ញុំបាទចាំថាក្នុងទសវត្សរ៍ឆ្នាំ2000សម្ដេចព្រះនរោត្តមសីហនុអតីតព្រះមហា
កษัត្រិយរបស់យើងនៅពេលនោះលោកចូលនិវត្តន៍ហើយប៉ុន្តែលោកបានស្នើសុំថាឲ្យកូនចៅមេត្តាយោគយល់ដល់អូសុំធ្វើកិច្ចការងារមួយចុងក្រោយពិនិត្យនិងធ្វើឲ្យមានភាពប្រកបប្រជានិងច្បាស់លាស់អំពីបញ្ហាព្រំដែននេះឯងនៅពេលនោះខ្ញុំនៅចាមគឺព្រះអង្គបានអញ្ជើញឯកឧត្តមសំរងស៊ីខាងគណៈបក្សសំរងស៊ីព្រះអង្គបានអញ្ជើញខាងភាគីភុនសិនពេជ្រព្រះអង្គបានអញ្ជើញឯកឧត្តមលោកប្រធានគណៈកម្មការសៀងពីងសែដែលខ្ញុំបាទសូមគោរពគាត់ពីចម្ងាយដែរពីព្រោះគាត់មានវ័យចំណាស់ទៅហើយប៉ុន្តែគាត់នៅតែខ្វល់ខ្វាយអំពីបញ្ហាទឹកដីនេះឆ្លៀតឱកាសនេះខ្ញុំបាទសូមគោរពគាត់អំពីចម្ងាយហើយសូមអោយលោកសៀងពីងសែនេះមានចិនមានយុបានយឺនយូរដើម្បីឲ្យកូនចៅបានសិក្សាបន្ថែមទៅលើបញ្ហាព្រំដែននឹងឯងប៉ុន្តែវាជាអកុសលនៅពេលនោះគឺភាគីគណៈបកប្រជាជនកម្ពុជាក៏បានចូលរួមក្នុងគណៈកម្មការចម្រុះដែលត្រៀមបង្កើតដោយសម្ដេចព្រះនរោត្តមសីហនុនេះដែរនៅទីក្រុងប៉េកាំងប៉ុន្តែក្រោយមករដ្ឋាភិបាលលោកហ៊ុនសែនបានបង្កើតអាជ្ញាធរព្រំដែនមួយទៀតដែលមានលោកសុកអានជាប្រធានហើយត្រួតត្រាពីលើបកណានរោត្តមសីហនុទៅទៀតតាមខ្ញុំយល់ហើយខ្ញុំសិក្សាដែលសម្ដេចព្រះនរោត្តមសីហនុចំណុចដែលខ្ញុំគោរពព្រះអង្គហ្នឹងគឺសម្ដេចព្រះនរោត្តមសីហនុមិនមានបតីសុខចិត្តរស់នៅក្រមអាណានិគមរបស់បរទេសទេគឺគ្មានចិត្តរស់នៅក្រមអាណានិគមរបស់បរទេសទេហេតុដូច្នេះការដែលយើងបង្កើតអាជ្ញាធរព្រំដែនមួយដែលមានលោកសុកអាននៅពីលើព្រះអង្គសួរតើព្រះអង្គធ្វើអីកើតមុនពេលដែលយករបាយការណ៍មកជូនលោកសុកអានជាអ្នកសម្រេចប្រធានគណៈកម្មការអាជ្ញាធរប្រធានអាជ្ញាធរព្រំដែនដូច្នេះគាត់ជាអ្នកសម្រេចថាត្រូវផ្សាយឬមិនផ្សាយត្រូវដោះស្រាយបែបម៉េចអានោះជារឿងរបស់អាជ្ញាធរព្រំដែនដូច្នេះយើងពិនិត្យមើលថាតើបេះដូងយើងជាអ្នកនយោបាយយើងធ្វើនយោបាយដើម្បីខ្ញុំអាសានិយាយថាដើម្បីឆ្នាំងបាយយើងគ្រួសារយើងបកពួកយើងគឺដើម្បីឬក៏ដើម្បីជាតិដើម្បីប្រទេសរបស់យើងវាតាក់ទិននឹងបញ្ហាមួយទៀតដែលខ្ញុំនិយាយអំពីផ្លូវច្បាប់ដែររាជរដ្ឋាភិបាលមានតួនាទីជាអ្នកការពារអធិបតេយ្យភាពឯករាជ្យភាពដើម្បីឲ្យគង់វង្សប៉ុន្តែព្រះមហាក្សត្រជាអ្នកធានាមិនឲ្យបាត់បង់ដូច្នេះខ្ញុំនៅតែវិលត្រឡប់ថាទោះបីជាលោកហ៊ុនសែនបានលើកកោះត្រល់ដាក់ជើងពៀនទៅឲ្យយួនតាមរយៈការបកស្រាយនៅក្នុងរដ្ឋសភា5ម៉ោង20នាទីហើយក្រោយពីនោះគឺយួនចាប់ផ្ដើមប្រកាសបង្កើតតំបន់ទេសចរឋានសួគ៌នៅលើកោះត្រល់តែមកយ៉ាងនេះក៏ដោយក៏នៅតែមិនទាន់ស្របច្បាប់ដោយសារអីដោយសារព្រះមហាក្សត្រខ្មែរមិនទាន់មានការយល់ព្រមទេនៅក្នុងច្បាប់រដ្ឋធម្មនុញ្ញគេមិនបានចែងថាព្រះមហាក្សត្រត្រូវតែទទួលគ្រប់ទៅតាមសេចក្តីសម្រេចរបស់រដ្ឋសភាឬការអនុម័តរបស់រដ្ឋសភាក្នុងការទទួលស្គាល់ថាកោះនោះបកលឲ្យយួនគឺត្រឹមត្រូវតាមច្បាប់គឺមិនបានកំណត់ដូច្នោះទេគឺព្រះមហាក្សត្រព្រះអង្គមានបរិជ្ជានុសិទ្ធិក្នុងការធានាឯករាជ្យភាពអធិបតេយ្យភាពនិងបូរណភាពទឹកដីរបស់ប្រជាណាចក្រកម្ពុជាដូច្នេះទោះបីយ៉ាងណាក៏ដោយក៏ការកាន់កាប់របស់យួនបច្ចុប្បន្នទៅលើកោះត្រល់នេះមិនស្របច្បាប់ទេដូច្នេះដើម្បីជៀសវាងកុំឲ្យយល់លេសបញ្ហាសិទ្ធិមនុស្សនៅពេលអនាគតដែលប្រទេសកម្ពុជាអនុវត្តច្បាប់ទៅលើកោះនេះហើយដេញជនជាតិយួនទាំងនេះសូមកុំឲ្យវាមានបញ្ហាពីព្រោះសិទ្ធិមនុស្សក៏ដោយក៏ត្រូវគិតពីអធិបតេយ្យភាពនិងបូរណភាពទឹកដីរបស់គេដែរมันអាចប្រើប្រាស់សិទ្ធិមនុស្សឲ្យរំលោភបានទេចំណុចនេះវាពាក់ព័ន្ធទៅនឹងបញ្ហាដីសម្បត្តិសេដ្ឋកិច្ចអីជាដើមដូច្នេះការនាំយកប្រជាជនរបស់ខ្លួនដើម្បីបញ្ចូលមកជាលេសថ្ងៃក្រោយបើសិនជាដោះស្រាយបញ្ហាក៏ប្រជាជនរបស់ខ្លួនបាននៅទីនោះរួចទៅហើយដែរហើយมันអាចដេញចេញបានទេគឺគេឈានមកជំនាញយើងយករកចំណេញបែបទុច្ចរិតនេះខ្ញុំសូមប្រកាសឲ្យប្រទេសវៀតណាមត្រូវតែពិចារណាលើចំណុចនេះក៏ដូចជាពិភពលោកទាំងអស់មេត្តាដឹងថាប្រជាជនខ្មែរមិនសប្បាយចិត្តក្នុងរឿងនេះទេហើយមិនទទួលខុសត្រូវទេនៅពេលអនាគតនោះនេះជាចំណុចទី3ចំណុចទី4កោះត្រល់តាមឯកឧត្តមបញ្ជាក់មិញគឺជាស្ថិតនៅជិតបំផុតនៃទឹកដីរបស់ប្រជាណាចក្រកម្ពុជាតែ15គីឡូម៉ែត្រប៉ុណ្ណោះពីខេត្តកំពតបើប្រៀបធៀបជាមួយយួន45មែនទេឯកឧត្តមបាទឆ្ងាយគ្នាណាស់តើយួនបង្អែកលើអីពីព្រោះច្បាប់អន្តរជាតិគេថាកោះណាដែលស្ថិតនៅជិតប្រទេសណាមួយនោះគឺជារបស់អ្នកនោះតើយួនសំអាងអីសំអាងទ័ពឬសំអាងប្រជាជនគេច្រើនឬក៏សំអាងប្រទេសធំបើសិនជាយួនសំអាងដូច្នោះមែនបើយើងក្នុងនាមជាអ្នកជាខ្មែរបេះដូងជាខ្មែរយើងត្រូវលើករឿងនេះទៅអង្គការសហប្រជាជាតិដើម្បីឲ្យគេដោះស្រាយពីព្រោះយើងមិនមែនរស់នៅឯកោទេយួនក៏ជាសមាជិកអង្គការសហប្រជាជាតិដែរយើងជាសមាជិកអង្គការសហប្រជាជាតិដែរប៉ុន្តែច្បាប់ជាមូលដ្ឋានរបស់យើងនោះគឺកិច្ចព្រមព្រៀងទីក្រុងប៉ារីសគ្រប់គ្រាន់ដើម្បីឲ្យយើងធ្វើការតវ៉ាជាមួយយួនហើយប៉ុន្តែបន្ទុយទៅវិញយើងសួរតើហេតុដូចម្តេចបានជាយើងនាំគ្នាខាងគណៈបកប្រជាជនកម្ពុជាលើកកោះទាំងអស់នេះទៅឲ្យយួនហើយមិនតែប៉ុណ្ណោះបានចាប់អ្នកផ្សេងទៀតដោយលោកមុំសង្ដូលោករងជុនដែលគាត់ខ្វល់ខ្វាយពីបញ្ហាព្រំដែនដាក់ពន្ធនាគារជាការគម្រាមទៀតផងខ្ញុំនៅតែបញ្ជាក់ថារដ្ឋមួយ
គឺជាតិតំណាងឲ្យប្រជាជាតិមួយគួរតែលើកទឹកចិត្តចំពោះប្រជាជាតិរបស់ខ្លួនដែលមានការគិតគូរប្រទេសជាតិមានដួងចិត្តជាណាស់ស្រឡាញ់ជាតិស្រឡាញ់មាតុភូមិរបស់ខ្លួនប៉ុន្តែបែរទៅជាវ័យបង្ក្រាបបំបាក់ស្មារតីរបស់ជាតិតើតំណាងឲ្យអ្នកណារដ្ឋាភិបាលតំណាងឲ្យអ្នកណាធ្វើនយោបាយដើម្បីអ្វីធ្វើនយោបាយក្រែងយើងធ្វើនយោបាយដើម្បីសម្រេចគោលដៅមួយគឺការពារជាតិការពារអធិបតេយ្យភាពរបស់ជាតិយើងឲ្យគង់វង្សប៉ុន្តែបន្ទុយទៅវិញយើងបែរជាធ្វើឲ្យបាត់ទឹកដីមួយចំនួនហើយមួយទៀតខ្ញុំនៅតែមិនទទួលស្គាល់ថាការត្រួតពិនិត្យព្រំដែនការវាស់ព្រំដែននិងការបោះបង្គោលព្រំដែនដែលធ្វើដោយទ្វេភាគីក្នុងពេលដែលប្រទេសខ្មែរមិនទាន់មានឥទ្ធិពលអីសោះនៅពេលដែលគេពិនិត្យឃើញថាគណៈបកប្រជាជនគឺជាគណៈបកមួយរណបប្រទេសវៀតណាមគឺរណបយួននឹងឯងនៅពេលនោះហើយយួនជំរុញឲ្យមានការបោះបង្គោលព្រំដែនការបោះបង្គោលព្រំដែនខ្ញុំមិនជំទាស់ទេប៉ុន្តែត្រូវធ្វើពេលណាដែលមានបរិយាកាសពេញលេញឥឡូវមានយើងជឿទេថាប្រទេសកម្ពុជានឹងបានឯករាជ្យពិតប្រាកដពីវៀតណាមពីយួនមានសញ្ញាណាបញ្ជាក់ច្បាស់ទេថាវាអត់មានសញ្ញាណាបញ្ជាក់ច្បាស់ទេសូម្បីតែច្បាប់អន្តរប្រវេសន៍យើងបានចាប់ជនជាតិផ្សេងដូចជាជនជាតិចិនជនជាតិនៅប្រទេសអឺរ៉ុបពីមួយចំនួនវិលត្រឡប់ទៅប្រទេសគេវិញដោយចូលមកខុសច្បាប់ប៉ុន្តែយើងសួរថាតើហ៊ានចាប់ជនជាតិយួនបានប្រមាណអ្នកដើម្បីបញ្ជូនទៅប្រទេសរបស់គេវាអត់ហ៊ាននេះបញ្ជាក់ឲ្យឃើញថាច្បាប់សញ្ជាតិរបស់យើងច្បាប់អន្តរប្រវេសន៍របស់យើងបានចេញពីឆ្នាំ1994មកម្លេះក៏ប៉ុន្តែយើងអត់ហ៊ានធ្វើអីទាំងអស់អត់មានយន្តការអនុវត្តច្បាប់នេះទាំងអស់ហើយយើងបញ្ជាក់ថាប្រទេសយើងបានឯករាជ្យហើយនេះជាចំណុចមួយដែលជាតិយើងទាំងមូលមេត្តាពិចារណាមែនតើពិសេសមន្ត្រីនៅក្នុងជួរគណៈបកប្រជាជនកម្ពុជាត្រូវពិនិត្យមើលឲ្យបានច្បាស់បើយើងមានបេះដូងជាខ្មែរហើយមនុស្សយើងកើតមកបាយមកចំអែតអាវខោមកកំ pl ក្រែដេកមួយកន្ទេលមួយពួយមួយអានេះវាគ្រប់គ្រាន់ណាស់ទៅហើយចាំបាច់យើងខ្លាចស្លាប់ទៅអីយើងដើម្បីជាតិរបស់យើងដើម្បីកូនចៅយើងចំនួនក្រោយយើងត្រូវតែហ៊ានតស៊ូមកទេឡើងគឺការធ្វើដូច្នេះមិនមែនជារឿងមួយល្អសម្រាប់ជាតិយើងទាំងមូលទេគេនឹងតកល់ទោសនៅពេលណាមួយក្មេងចំនួនក្រោយវាកើតឡើងមកវាឃើញទឹកដីនឹងបាត់វាស្ដាយណាឥឡូវនេះវាកំពុងស្ដាយបាទតកល់ទោសធ្ងន់ធ្ងរណាស់នៅដូច្នេះខ្ញុំបាទសូមជម្រាបជូនដល់គណៈបកប្រជាជនអ្នកដែលនៅក្នុងគណៈបកប្រជាជនយើងត្រូវគិតថាជាគំនិតរបស់យើងជាខ្មែរយើងគិតថាបាត់មែនអត់ទៅបាត់ក្នុងសម័យណានៅក្នុងសន្ធិសញ្ញាទីក្រុងប៉ារីសគេចាត់ទុកមុខភាពអស់ហើយអាសន្ធិសញ្ញាអន្តរជាតិពីព្រវាងយួននិងខ្មែរនោះពីព្រោះគេដឹងថាឆ្នាំ1979យួនលើកតបចូលមកស្រុកខ្មែររាប់សែនចូលមកវ័យប្រទេសកម្ពុជាហើយហេតុអីរដ្ឋាភិបាលអាយ៉ងមួយបែរជាមានសិទ្ធិអំណាចទាមទារជាមួយយួននោះគេដឹងច្បាស់ណាស់សូម្បីតែក្មេងមួយក៏ដឹងថារដ្ឋាភិបាលអាយ៉ងគឺជារដ្ឋាភិបាលមិនឯករាជ្យទេដូច្នេះយួនឆ្លៀតឱកាសចាប់ឲ្យរដ្ឋាភិបាលអាយ៉ងដល់ក្មេងខ្ចីនេះដែលមិនតាន់ស្គាល់ប្រវត្តិសាស្ត្រភូមិសាស្ត្រខ្លួនច្បាស់លាស់ផងព្រមម្នាក់ស្រាប់តែទាហានកូនទាហាននោះមិនមែនមេទាហានតោះណាបាទដូច្នេះគេដឹងច្បាស់ណាស់បានជាស្មារតីនៃសន្ធិសញ្ញាទីក្រុងប៉ារីសនេះអ្នកនយោបាយខ្មែរអ្នកតស៊ូនេះគេទាមទារឲ្យលុបចោលអាសន្ធិសញ្ញាទាំងអស់នោះប៉ុន្តែមិនគួរណាយើងប្រោះសន្ធិសញ្ញានោះឲ្យរស់ឡើងវិញដែលជាការឈឺចាប់សាជាថ្មីរបស់ជាតិយើងព្រោះកោះនោះវាសម្បូរទៅដោយភោគទ្រព្យធម្មជាតិច្រើនណាស់ឯកឧត្តមតាមខ្ញុំដឹងណាបាទសម្បូរណាស់ដូច្នេះយួនលេបចង់បានហ្នឹងគឺលេបទឹកមាត់ជូរណាស់មកហើយប៉ុន្តែវាជាអកុសលសម័យនេះបាតក្រោយពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសឈឺចាប់ណាស់បើសិនជាបាតពីឆ្នាំ79បាតសម័យប៉ុលពតខ្ញុំមិនសូវជឿចាប់បានទេព្រោះកម្លាំងទ័ពរបស់យើងវាខ្សោយជាងគេប៉ុន្តែបាតក្រោយនេះនៅពេលដែលច្បាប់អន្តរជាតិគេធានាឲ្យយើងត្រឹមត្រូវអធិបតេយ្យភាពឯករាជ្យភាពរបស់យើងតែផ្ទុយទៅវិញខ្លួនយើងចូលមកទៀតលើកកោះនេះដាក់ជើងពៀនយកទៅឲ្យយួនវាជារឿងឈឺចាប់របស់ជាតិយើងធ្ងន់ធ្ងរណាស់ដូច្នេះខ្ញុំបានសូមជម្រាបថាការបាត់បង់កោះត្រល់នេះគឺជាការបាត់បង់មួយដ៏ឈឺចាប់របស់ជាតិយើងហើយយើងនឹងមិនអាចនៅស្ងៀមបានទេបើសិនជាគោលល្បិតខ្មែរនៅស្ងៀមទេយើងជាជាតិសាសន៍មួយដែលកើតជាច្បងគេនៅអាស៊ីអាគ្នេយ៍នឹងដែរមិនគួរណាយើងនៅស្ងៀមទេយើងត្រូវតែក្រោកឈរឡើងទាមទារតាមផ្លូវច្បាប់តាមអហិង្សាពីព្រោះប្រទេសយួនក៏ជាប់សន្ធិសញ្ញាអន្តរជាតិដែរយួនមិនអាចជាប្រទេសមហាអំណាចមួយឯករាជ្យសេដ្ឋកិច្ចឯករាជ្យនយោបាយឯករាជ្យគ្រប់សពដែរត្រូវពឹងផ្អែកជំនួយអន្តរជាតិដែរដូច្នេះយើងត្រូវតែក្រោកឈរឡើងដើម្បីពិនិត្យឲ្យបានច្បាស់លាស់បើសិនជាបោះយួនយកទៅបានបោះខ្មែរត្រូវបកលឲ្យខ្មែរវិញហើយយើងមិនគួរណាធ្វើឲ្យអាកិច្ចព្រមព្រៀងទីក្រុងប៉ារីសស្លាប់ដោយអត់ន័យបែបនេះហើយយើងលើកកោះនេះទៅជូនយួនឥឡូវខ្ញុំដឹងតាមខ្ញុំដឹងហ្នឹងគឺយួនបានបញ្ជូនប្រជាជនគេចូលមកជាហោហើយនៅលើកោះនោះយើងអត់ហ៊ានចូលទេឯកឧត្តមអត់ហ៊ានចូលទៅក្បែរទេប្រជាជនខ្មែរនោះទោះបីជាយើងមាន
គេហៅតំបន់សតំបន់អីយើងអាចចូលក៏ដោយប៉ុន្តែយើងចូលមិនពេញមុខទេដូច្នេះពិចារណាឡើងវិញយើងធ្វើនយោបាយដើម្បីឲ្យនយោបាយក្រែងយើងចាត់ទុកថាជាវិធីសាស្ត្រដោះស្រាយបញ្ហាដើម្បីការពារឯករាជ្យភាពអធិបតេយ្យភាពនិងបូរណភាពទឹកដីរបស់ជាតិប៉ុន្តែទីបំផុតទៅយើងធ្វើនយោបាយយើងកាត់សាច់ដើម្បីកាត់សាច់ឲ្យខ្លាដើម្បីនៅស្រុកបានខ្ញុំនយោបាយបែបនេះជានយោបាយអន់ណាស់គឺໄວក្បាលខ្លាដើម្បីនៅស្រុកបានអានឹងបានវាត្រូវហើយដល់យើងកាត់សាច់ដើម្បីជូនខ្លាដើម្បីនៅស្រុកបានវាជារឿងហួសសម័យនេះគេមានច្បាប់ជាតិច្បាប់អន្តរជាតិទាំងអស់ហើយយើងមានកិច្ចព្រមព្រៀងទីក្រុងប៉ារីសធ្វើជាច្បាប់គោលដើម្បីជាមូលដ្ឋានក្នុងការតវ៉ាច្បាប់អន្តរជាតិទេប៉ុន្តែយើងមិនធ្វើបែរទៅយើងលើកដាក់ជើងពៀនជូនយួនដូច្នេះយើងជាខ្មែរខ្ញុំជាខ្មែរម្នាក់ខ្ញុំអត់សុខចិត្តទេខ្ញុំនិយាយបែបនេះប្រសិនបើរដ្ឋាភិបាលលោកហ៊ុនសែនមិនសុខចិត្តខ្ញុំក៏មិនខ្លាចទេដែរព្រោះអានឹងវាជាសរសៃជាមរោគរបស់ជាតិជាសេដ្ឋកិច្ចរបស់ជាតិធំណាស់កោះត្រល់នេះដូច្នេះយើងបាត់ទឹកដីកម្ពុជាក្រមួយធំធេងយើងស្ដាយណាស់ទៅហើយរហូតដល់យើងម្នាក់បូជាជីវិតក្នុងទឹកដីកម្ពុជាក្រមនឹងមិនតិចទេស្ថិរភាពនយោបាយនៅប្រទេសកម្ពុជាពីចំនួន1ទៅចំនួន1ដែលមិននឹងណនឹងដោយសារយួនការពារទឹកដីកម្ពុជាក្រមហើយខ្លាចខ្មែរយើងនៅប្រជាណាចក្រកម្ពុជារឹងមាំទៅជាសសរទ្រូងមួយរឹងមាំកន្លែងបង្អែកមួយរឹងមាំដើម្បីខ្មែរក្រមទាមទារទឹកដីកម្ពុជាក្រមនោះហើយបានជាដិតរួលសង្គ្រាមនៅក្នុងប្រទេសកម្ពុជាយើងរហូតដល់យើងមិនអាចរកសន្តិភាពនិងឯករាជ្យបានត្រឹមត្រូវសង្គ្រាមពីមួយទៅមួយហើយដូច្នេះបើសិនមានពេលវេលាថ្ងៃក្រោយទេយើងនឹងជជែកគ្នាឲ្យបានច្បាស់ថាតើសង្គ្រាមឥណ្ឌូចិនរវាងកម្ពុជាក្តីរវាងយួនក្តីវាមានមូលហេតុចេញមកពីណាគឺសំខាន់បំផុតយួនមានបំណងតែយកដីកម្ពុជាឲ្យស្របច្បាប់ហើយនឹងធ្វើឲ្យប្រទេសកម្ពុជារិចរឿងដើម្បីឈានកាន់កាប់ទាំងមូលតែម្ដងសូមអរគុណលោកស៊ិនតិនដែលបានជំរាបជូនឲ្យលោកស្ដាប់តាក់ទងទៅនឹងនីតិវិធីនៅក្នុងការតវ៉ាលោកស៊ិនតិនបានរៀបរាប់ហើយតាក់ទងទៅនឹងការដែលកោះត្រល់ត្រូវបាត់បង់នៅក្រោយពេលដែលកិច្ចព្រមព្រៀងទីក្រុងប៉ារីសមានហើយត្រូវបាត់បង់ប៉ុន្តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានថ្លែងនៅក្នុងសភាកាលពីឆ្នាំ2012ហ្នឹងគាត់ថាមិនបានបាត់បង់នៅក្នុងសម័យគាត់ដែលកាន់កាប់នោះទេគឺតាំងពីមុនដែលសម័យសេនុកាន់កាប់ទៅទៀតនេះបើយោងតាមគាត់លើកឡើងដូច្នេះសូមងាកទៅលោកអាដាមម៉ងសុផានវិញថាតើដើម្បីយកមកវិញបានថាតើអ្នកនយោបាយគួរតែរួមគ្នាយ៉ាងដូចម្តេចហើយចំពោះកោះត្រល់ពីព្រោះថាកោះត្រល់បានផ្ដល់ជាសេចក្ដីបានជាផ្លូវការឲ្យកាលឆ្នាំ2005រហូតដល់ពេលនោះមានការប្រជែងប្រជុំគ្នាព្រះមហាក្សត្រមិនចង់នឹងឡាយបោះប្រគល់ណាមិនចង់ឡាយបោះផងមានតែគម្រាមទៅជារបបសាធារណរដ្ឋទៅវិញតែដល់មានអីជាការដំណោះស្រាយសម្រាប់ក្មេងចំនួនក្រោយតើគួរត្រូវធ្វើយ៉ាងម៉េចដែរសូមខែបតិចដល់តាមម៉ោងជាងអស់ហើយនេះបញ្ហាទី1គឺបើយើងឈប់គោរពកិច្ចសន្ធិសញ្ញាមិត្តភាពសន្តិភាពសហប្រតិបត្តិការកម្ពុជាវៀតណាមទៅវាចប់ហើយព្រោះសន្ធិសញ្ញានឹងឆ្នាំ79នោះវាជាសន្ធិសញ្ញាដើមដែលបន្តឲ្យមានកិច្ចព្រមព្រៀងឆ្នាំ82 83 85ស្ដីពីព្រំដែនទឹកនិងព្រំដែនគោកហ្នឹងអញ្ចឹងបើយើងឈប់គោរពអាហ្នឹងទៅវាចប់ទៅហើយអាហ្នឹងខ្ញុំបាទព្រមព្រៀងទីក្រុងប៉ារីសមកងាប់បាត់ហើយនេះតែគាត់មកងាប់បាត់អាសន្តិសញ្ញាងាប់វាក្រោយពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសហើយតាមកិច្ចព្រមព្រៀងក្រុងប៉ារីសហ្នឹងគឺគេឲ្យមុខភាពកិច្ចព្រមព្រៀងទាំងអស់ហ្នឹងហើយប៉ុន្តែកិច្ចព្រមព្រៀងក្រុងប៉ារីសឲ្យមុខភាពមែនប៉ុន្តែរដ្ឋាភិបាលនៅតែអនុវត្តនៅតែគោរពអាកិច្ចព្រមព្រៀងអញ្ចឹងបានវាជាតែនៅហ្នឹងអញ្ចឹងបានន័យថាដើម្បីយើងធ្វើការអានឹងមានតែធ្វើការប្រឹងផ្ដល់ជាលក្ខណៈអន្តរជាតិដែលយើងប្រមូលឯកសារទាំងអស់យកមកនៅក្នុងហ្នឹងមានតាំងពីឯកសារស្ដីពីលោក Brevier បានបញ្ជាក់ថាជាការត្រួតត្រាផ្នែករដ្ឋបាលនិងប៉ូលីសមិនមែនជារឿងទល់ដែនទឹកនឹងមួយទី2ឯកសារស្ដីពីច្បាប់អន្តរជាតិស្ដីពីសមុទ្រឆ្នាំ1982អាហ្នឹងទី2ទី3កិច្ចព្រមព្រៀងក្រុងប៉ារីសដែលមុខភាពកិច្ចព្រមព្រៀងទាំងអស់ហ្នឹងបន្តមកទៀតច្បាប់អន្តរជាតិដែលនិយាយថាកិច្ចព្រមព្រៀងនៅក្រោមការត្រួតត្រារបស់បរទេសវាជាកិច្ចព្រមព្រៀងខុសច្បាប់ផ្ទុយពីឆន្ទៈរបស់ប្រទេសនៅសម័យហ្នឹងអាហ្នឹងវាមានតែខ្មែរយើងទាំងអស់ជាពិសេសថ្នាក់ដឹកនាំទាំងអស់ហ្នឹងស្រស់ស្រួលគ្នាបង្កើតជាគណៈកម្មការមួយសម្រាប់ស្រាវជ្រាវឯកសារហ្នឹងហើយដាក់ពាក្យប្តឹងទៅតុលាការទេហើយក្នុងទិសដៅហ្នឹងដោយលោកស៊ិនតិនបានលើកហើយរឿងនយោបាយយួន
នយោបាយយួនគឺចង់តែបានទឹកដីខ្មែរតាំងពីណាពីណីមករហូតដល់បច្ចុប្បន្នចឹងហើយគេដុតកម្ដៅបញ្ហានយោបាយក្នុងប្រទេសហ្នឹងមិនឲ្យខ្មែរស្រស់ស្រួលគ្នាទេតែស្រស់ស្រួលគ្នាយើងបើកកកាយរឿងដែលខុសច្បាប់ទាំងឡាយជាពិសេសរឿងទឹកដីហ្នឹងឯកឧត្តមខ្ញុំសូមរំលឹកតិចសូមអធិស្ឋានខ្ញុំឃើញណាហូជីមិញបាននិយាយនៅទសវត្សរ៍60ហូជីមិញនិយាយថាដើម្បីការពារបូរណភាពទឹកដីរបស់វៀតណាមគង់វង្សនឹងអាចធ្វើឲ្យវៀតណាមរីកចម្រើនបានត្រូវប្រែក្លាយឥណ្ឌូចិនឲ្យទៅជាឥណ្ឌូចិនកុម្មុយនីសតែមួយក្រោមការគ្រប់គ្រងរបស់បកពលករវៀតណាមនេះជាចំណុចមួយយើងឃើញថាមហិច្ឆតាឈ្លានពានពិតប្រាកដហ្មងឥឡូវយើងឃើញបើសិនជាគេធ្វើសង្គ្រាមនឹងដើម្បីអីដើម្បីផ្ដិតរួលឲ្យប្រទេសកម្ពុជាយើងនៅមិនបានសុខសាន្តមើលតាមប្រវត្តិសាស្ត្រយួនវាយគ្នាខាងត្បូងបញ្ជូនតបមកដេកនៅក្នុងប្រទេសយើងនៅតាមបណ្ដោយព្រំដែនតាមព្រៃទាំងអស់នោះហើយធ្វើឲ្យអាមេរិកកាំងដឹងច្បាស់ថាទ្រព្យកុម្មុយនីសយួនកំពុងនៅក្នុងទឹកដីរបស់យើងបំផ្លាញខ្លួនឯករាជ្យរបស់ជាតិយើងអានេះយើងដឹងច្បាស់ដូច្នេះអ្នកនយោបាយខ្មែរជាពិសេសលោកហ៊ុនសែនក្តីគណៈបកប្រជាជនកម្ពុជាបើយើងមានបេះដូងជាខ្មែរមែនយើងត្រូវយល់ពីប្រវត្តិសាស្ត្រពិសេសព្រឹត្តិការណ៍នយោបាយនិងសង្គ្រាមនៅឥណ្ឌូចិនពីសង្គ្រាមយួននឹងយួននឹងឯងសង្គ្រាមយួននឹងយួនគោលដៅសំខាន់បំផុតគឺដើម្បីអូសទាញពេលវេលាឲ្យវែងហើយយកកម្ពុជាក្រមឲ្យស្រាប់តាទី2បំផ្លាញការអភិវឌ្ឍប្រទេសកម្ពុជាទាញប្រទេសកម្ពុជាធ្វើយ៉ាងណាក៏ដោយកុំឲ្យមានការអភិវឌ្ឍបានកុំឲ្យរឹងមាំបានដូច្នេះយើងឃើញថាផលនៃសង្គ្រាមឥណ្ឌូចិនពិសេសសង្គ្រាមយួនខ្មែរយើងខ្ទេចខ្ទីដោយសារសង្គ្រាមឥឡូវក៏យកឡើងចែកទៀតដែរក៏តែកាលណាយើងនិយាយគឺថាយើងធ្វើជាតិសាសន៍ពូជសាសន៍និយមមិនមែនទេយើងយល់ណាស់អាពូជសាសន៍និយមនេះហួសសម័យហើយបងប៉ុន្តែខ្ញុំជាជាតិខ្មែរមួយខ្ញុំខ្មែរកើតលើទឹកដីដូនតាខ្ញុំមានសិទ្ធិនិយាយការពិតទេហើយមានសិទ្ធិប្រាប់ទៅគេថាអំពើទាំងអស់នោះជាអំពើឈ្លានពានរបស់យួនដែលចេតនាអាក្រក់ឥឡូវយើងឃើញមានវិធានការផ្សេងទៀតនិគមជនជាតិយួនចូលមកស្រុកខ្មែរការរស់ស៊ីតាមព្រំដែនខ្ញុំនៅតែគោរពនៅតម្រេះរបស់សម្ដេចក្រមព្រះមួយនៅពេលដែលជាប់ឆ្នោតព្រាមសម្ដេចក្រមព្រះមានបន្ទូលខ្ញុំនៅចាំសម្ដេចក្រមព្រះនរោត្តម រណរដ្ឋណាលោកថាត្រូវតែអភិវឌ្ឍព្រំដែនប្រជាពលរដ្ឋត្រូវតែទៅរស់នៅជនបទទៅរស់នៅព្រំដែនដើម្បីធ្វើជារបងការពារព្រំដែនយើងអាននោះអភិវឌ្ឍតំបន់នោះទៅជាកន្លែងទំនើបសម្រាប់ប្រជាពលរដ្ឋទៅរស់នៅប៉ុន្តែផែនការរបស់ព្រះអង្គគឺត្រូវបរាជ័យខ្ញុំឃើញបរាជ័យគេធ្វើអត់ឲ្យលោកធ្វើបានទេមួយទៀតលោកចង់ធ្វើទីក្រុងរណបមួយដែលនៅស្ពានជួរចង្វានៅអាខាងយើងទៅពេលនេះនៅឆ្វេងដៃប៉ុន្តែគេកតោះទៀតពេលនោះលោកហ៊ុនសែនបំពេញនេះឲ្យប្រជាពលរដ្ឋជឿមទាក្នុងតម្លៃខ្ពស់ដូច្នេះយើងមើលឃើញថាការធ្វើដូច្នេះវាជារឿងមួយផ្ដល់ឱកាសឲ្យយួនច្រើនណាស់ដូច្នេះខ្ញុំបាទសូមកាត់ភាសាឯកឧត្តមប៉ុណ្្នឹងសូមអធិស្ឋានរឿងនេះមានតែអ្នកនយោបាយទាំងអស់នយោបាយខ្មែរយើងត្រូវយកស្មារតីជាតិជាធំគិតគូរពីរឿងបូរណភាពទឹកដីហើយរួមគ្នាដោះស្រាយបញ្ហាជាតិទាំងអស់គ្នាទើបដោះស្រាយរួចបើថាយើងនៅតែឆ្លោះគ្នាផ្ទៃក្នុងមិនចេះចំចេះហើយយើងអត់មានពេលឯណានឹងធ្វើការស្រាវជ្រាវឯកសារនានាពាក់ព័ន្ធបញ្ហាទឹកដីហើយដាក់ជូនទៅឲ្យអន្តរជាតិគេដោះស្រាយដូច្នេះយើងដឹងហើយថាបរទេសវាមិនចង់ឲ្យយើងត្រូវគ្នាទេប៉ុន្តែយើងដឹងថាចំណុចហ្នឹងជាចំណុចខ្សែរបស់យើងអញ្ចឹងសូមអ្នកនយោបាយទាំងអស់បន្ទន់អេរិយាបថឈរនៅលើស្មារតីជាតិជាធំគិតគូរពីរឿងប្រទេសជាតិហើយយើងរួមគ្នាដោះស្រាយបញ្ហាប្រទេសជាតិទាំងអស់គ្នាហ្នឹងទើបយើងដោះស្រាយបញ្ហាទឹកដីយើងបានអរគុណពេលវេលាយើងអស់មកហើយយើងអាចជជែកគ្នាល្អហើយតើតើនឹងរឿងកោះត្រល់នេះហើយកន្លងមកក៏យើងធ្លាប់បានជម្រាបជូនអនឡាញស្ដាប់ដែរចំពោះកោះត្រល់នេះដែលអ្នកវិភាគរបស់យើងគឺលោកបណ្ឌិតកែមលីថានឹងអាចយកបានជួងលុះត្រាតែអ្នកនយោបាយរួបរวมគ្នានិងយុវជនយើងក៏មានការស្រាវជ្រាវប្រវត្តិរួបរวมគ្នានោះយើងនឹងអាចយកបានតាមផ្លូវអន្តរជាតិប៉ុន្តែឥឡូវខ្ញុំដោយសារតែពេលវេលាយើងអស់មកហើយសូមបញ្ចប់ការវិភាគតាមត្រឹមប៉ុណ្ណេះហើយមុននឹងបញ្ចប់សូមថ្លែងអំណរគុណដល់ឯកឧត្តមម៉ៅសុផានដែលបានចំណាយពេលវេលាដ៏មានតម្លៃរបស់លោកអញ្ជើញចូលរួមជម្រាបជូនអនុស្នាប់ទាក់ទងនឹងប្រវត្តិនៃកោះត្រល់និងជម្រាបជូនអំពីនីតិវិធីនៃការយកមកវិញមកបានហើយក៏អរគុណលោកសិនតិនដែលបានវិភាគទៅលើព្រឹត្តិការណ៍នយោបាយក៏ដូចជាជជែកគ្នាវិភាគទាក់ទងនឹងកោះត្រល់ដែលលោកបានចងចាំតាំងពីអតីតកាលនោះសូមអរគុណសូមជម្រាបលាជួបគ្នាសាជាថ្មីនៅពេលក្រោយទៀតអរគុណជម្រាបលា